សួស្តីមិត្តភក្តិនៅក្នុង Facebook ទាំងអស់គ្នាថ្ងៃនេះផេចង់រៀនចិនរបស់ខ្ញុំនឹងធ្វើវីដេអូថ្មីមួយទៀតតាក់ទងនឹងថ្ងៃហើយនឹងឆ្នាំអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចទស្សនាហើយកុំភ្លេចត្រៀមយកខ្មៅដៃហើយនឹងក្រដាស់ដើម្បីកត់ត្រាទុកដើម្បីងាយស្រួលចាំយើងទុកមើលទៅថ្ងៃក្រោយដើម្បីប្រកាកុំឲ្យភ្លេចអូខេអញ្ចឹងតោះអត់រងចាំយូរទេយើងនឹងរៀនអានទាំងអស់គ្នាឈៀនធៀនឈៀនធៀនឈៀនធៀនថ្ងៃមុនម្សិលមិញអញនិយាយបានថាម្សិលមិញថ្ងៃនេះឈៀនធៀនជួធៀនជួធៀនជួធៀនម្សិលមិញជីនធៀនជីនធៀនជីនធៀនថ្ងៃនេះមីងធៀនមីងធៀនមីងធៀនថ្ងៃស្អែកហៅធៀនហៅធៀនហៅធៀនខាន់ស្អែកមៃធៀនមៃធៀនមៃធៀនរាល់ថ្ងៃចឹងធៀនចឹងធៀនចឹងធៀនពេញមួយថ្ងៃប៉ាន់ធៀនប៉ាន់ធៀនប៉ាន់ធៀនកន្លះថ្ងៃតោះអូខេអញ្ចឹងយើងនឹងផ្លាស់ប្ដូរពីថ្ងៃទៅឆ្នាំអញ្ចឹងបងប្អូនអរគុណគំភិតកត់ត្រាទុកណាដើម្បីងាយស្រួលចាំទុកមើលទៅថ្ងៃក្រោយព្រោះភាសានេះគឺភាសាច្រើនគឺប្រើមានថ្ងៃនឹងជាប្រចាំតែម្ដងមិនថាថ្ងៃស្អែកថ្ងៃនេះម្សិលមិញគឺមានគ្រប់ប្រយោគទាំងអស់អញ្ចឹងបងប្អូនអរគុណគំភិតកត់ត្រាទុកណាតោះឥឡូវយើងរៀនអានឆ្នាំម្ដងចាប់ដើម前年千年千年ឆ្នាំមុន去年去年去年ពីឆ្នាំមុនឬក៏ឆ្នាំទៅ今年今年今年ឆ្នាំនេះ明年明年明年ឆ្នាំក្រោយ后年后年后年ពីឆ្នាំក្រោយអូខេអញ្ចឹងនៅក្នុងឆ្នាំនេះដែរគឺអត់ច្រើនដូចជាថ្ងៃទេក៏ប៉ុន្តែបងប្អូនទាំងអស់គ្នាក៏ត្រូវតែកត់ត្រាទុកដែរដើម្បីងាយស្រួលកុំឲ្យយើងច្រឡំជាមួយនឹងពាក្យអីមួយផ្សេងទៀតអញ្ចឹងណាអូខេអញ្ចឹងការបង្រៀនថ្ងៃនេះគឺបញ្ចប់ត្រឹមប៉ុណ្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងពេញចិត្តវីដេអូមួយនេះហើយបងប្អូននឹងគាំទ្រខ្ញុំនឹងព្យាយាមធ្វើវីដេអូដែលតាក់ទងនឹងភាសាចិនផ្សេងៗទៀតដើម្បីបងប្អូនទាំងអស់គ្នាបានទស្សនាផងដែរហើយនឹងអាចយកទៅទុកមើលនឹងរៀនអានតាមផងដែរអូខេបើសិនជាមានកំហុសឆ្គងត្រង់ណាសូមបងបងអធិស្ឋានផងព្រោះវាជាការធ្វើជារឿងដំបូងរបស់ខ្ញុំអញ្ចឹងអូខេកុំភ្លេចចុច like និង share នៅ page ចង់រៀនចិនរបស់យើងខ្ញុំផងអរគុណច្រើនសម្រាប់ការទស្សនាបាយបាយ